Chip Monglen chưa chẹt không cả rút nữ. ការជំរុញរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាគឺសម្ដេចតេជោហ៊ុនសែនបានជំរុញឲ្យមានការលើកកម្ពស់គុណភាពអប់រំស្របពេលដែលមានការរិះគន់ទៅនឹងសញ្ញាបត្ររបស់និស្សិតនៅកម្ពុជា សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងពិធីធ្វើជាអធិបតីដ៏ខ្ពង់ខ្ពស់នៃពិធីចែកសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យធនធានមនុស្ស នាព្រឹកថ្ងៃទី28ខែមេសាឆ្នាំ2016នៅអាវិជាស្ថានជាតិអប់រំបានធ្វើការអំពាវនាវជាសាធារណៈដល់បណ្ដាគ្រឹះស្ថានអប់រំជាពិសេសគឺគ្រឹះស្ថានឧត្តមសិក្សាត្រូវតែលើកកម្ពស់គុណភាពអប់រំនៅចំពោះមុខក្រុមមន្ត្រីលោកគ្រូអ្នកគ្រូនិងក្រុមនិស្សិតនៃសាកលវិទ្យាល័យធនធានមនុស្សជាច្រើនអ្នកសម្ដេចតេជោហ៊ុនសែនបានអធិប្បាយថា ពិតណាស់មានការរិះគន់អំពីសញ្ញាបត្ររបស់យើងនៅក្នុងប្រទេសក៏ប៉ុន្តែអ្វីដែលសំខាន់គឺសមត្ថភាពរបស់យើងម្នាក់ៗដែលបានខិតខំប្រឹងប្រែងរៀនសូត្រមិនប្រកាសថាអ្នកបានតែសិក្សារៀនសូត្រសុទ្ធតែចេះទាំងអស់នោះទេមានអ្នកខ្លះក៏មិនចេះសរសេររបាយការណ៍ដែរជាមួយគ្នាស្រាប់ពេលដែលខេត្តមួយចំនួនរបស់កម្ពុជាកំពុងតែប្រឈមទៅនឹងបញ្ហាទឹកសម្ដេចក៏បានឆ្លៀតឱកាស នោះគឺថ្លែងអំណរគុណផងដែរដល់អាជ្ញាធរគ្រប់លំដាប់ថ្នាក់ដែលបានយកចិត្តទុកដាក់និងធ្វើការយ៉ាងសកម្មនៅក្នុងការដឹកជញ្ជូនទឹកបាជូនដល់ប្រជាពលរដ្ឋរបស់កម្ពុជានៅទូទាំងប្រទេស